បាទសូមជម្រាបសួរបងប្អូនប្រិយមិត្តក៏ដូចជាអ្នកគាំទ្រលើឆ្នាំស្ទិនអប្រវត្តិយើងខ្ញុំផងដែរថ្ងៃនេះខ្ញុំនឹងលើកយកព័ត៌មានអតីតតោងតំណឹងច្រើនដូចតាមអញ្ចឹងនៅថ្ងៃទី14ខែមេសាឆ្នាំ2021នេះរកឃើញអ្នកដែលឆ្លងជំងឺកូវីដ-19ថ្មីចំនួន170នាក់រីកប៉ាយតាមបណ្ដាខេត្តក្រុងជាច្រើនផងដែរយើងខ្ញុំនឹងធ្វើការលំអិតបន្ត នៅព្រឹកថ្ងៃទី14ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសរកឃើញករណីឆ្លងជំងឺកូវីដ-19ថ្មីចំនួន100 77នាក់បន្ថែមទៀតហើយដែលជាករណីឆ្លងនៅក្នុងសហគមន៍ចំនួន170នាក់និងអ្នកដំណើរ1នាក់ផងដែរនៅក្នុងចំណោមករណីឆ្លងថ្មីទាំងនេះផងដែរគេសង្កេតឃើញថារាជធានីភ្នំពេញរកឃើញឆ្លងច្រើនជាងគេចំនួន130ដោយបន្ទាប់មកគឺខេត្តកណ្ដាល ដោយបន្ទាប់មកគឺខេត្តកណ្ដាលដែលរកឃើញអ្នកឆ្លងថ្មីរហូតដល់14នាក់ក្រៅពីនោះមានដូចជាខេត្តព្រះសីហនុរកឃើញ6នាក់ខេត្តតាកែវរកឃើញ1នាក់ខេត្តត្បូងឃ្មុំរកឃើញ1នាក់និងខេត្តសៀមរាបរកឃើញ1នាក់ផងដែរគួរជម្រាបឲ្យដឹងផងដែរថាគិតត្រឹមថ្ងៃទី14ខែមេសាឆ្នាំ2021នេះយើងឃើញថាអ្នកឆ្លងសរុបទូទាំងប្រទេសកម្ពុជាយើង រហូតមកដល់ពេលនេះមានចំនួន4,592នាក់និងអ្នកដែលជាសះស្បើយពីជំងឺកូវីដ-19សរុបទូទាំងប្រទេសរហូតមកដល់ពេលនេះមានចំនួន2,204កើនសំណាក់និងអ្នកដែលកំពុងតែសម្រាប់ព្យាបាលជំងឺកូវីដ-19សរុបទាំងអស់ចំនួន2,504នាក់និងអ្នកដែលស្លាប់កើនឡើងរហូតដល់35នាក់ហើយនៅក្នុងពេលបច្ចុប្បន្ននេះ បាទយើងឃើញថាអ្នកជាសះស្បើយនៅក្នុងថ្ងៃទី14ខែមេសានេះមានរហូតដល់37នាក់ផងដែរបាទនេះគឺជាករណីថ្មីដែលយើងឃើញថានៅតែមានការឆ្លងខ្ទង់រយដដែលជាករណីមួយដែលបងប្អូនត្រូវតែបង្កើនការប្រុងប្រយ័ត្នបន្ថែមទៀតពីព្រោះថាជំងឺកូវីដ-19មិនរៀបថយទេបាទហើយជំងឺកូវីដ-19ក៏មិនប្រកាន់វណ្ណៈនៃការឆ្លងដែរមិនថាអ្នកមានឬក៏អ្នកក្រអ្នកល្អអាក្រក់ខ្មៅឬក៏ស ឬក៏មានតូចមានធំប្រពន្ធាទីសុខភាពល្អមិនល្អប្រពន្ធាទីគឺឆ្លងទាំងអស់ឲ្យតែអ្នកមានការថ្វីប្រហែសដូចនេះហើយបានជាក្រសួងសុខាភិបាលរបស់យើងក៏ដូចជារាជរដ្ឋាភិបាលបានចេញនៅវិធានការផ្សេងៗដើម្បីគ្រប់គ្រងស្ថានភាពនៃការឆ្លងជំងឺកូវីដ-19នេះបាទហើយសូមបងប្អូនទាំងអស់គ្នាអនុវត្តនៅវិធានការ3កុំនិង3ការពារការនៅផ្ទះគឺជាសុវត្ថិភាពរបស់អ្នកជាជម្រើសដ៏ល្អបំផុតសម្រាប់អ្នក ដែលការពារនៃការឆ្លងជំងឺកូវីដ-19នេះបាទបើសិនជាបងប្អូនអាចនៅផ្ទះបាននៅទៅបាទកុំចេញទៅក្រៅអីហើយបើសិនជាករណីបងប្អូនចេញទៅក្រៅគួរតែមានការពាក់ម៉ាស់ឲ្យជាប់ជានិច្ចជាពិសេសគឺមានទឹកអាល់កុលនិងទឹកជែលសម្រាប់កម្ចាត់មេរោគលាងជាប្រចាំផងដែរមានតែការការពារទេទើបអាចឲ្យអ្នកជាផុតពីការឆ្លងនេះបានបាទអ្នកខ្លះខិតខំការពារខ្លាំងណាស់ដែរក៏នៅតែឆ្លងដែរអញ្ចឹងទម្រាំដែលអ្នកដែលអត់មានការការពារទៀតទីនោះ អញ្ចឹងរឹតតែមានការឆ្លងរហ័សថែមទៀតហើយបាទហើយករណីនៃការឆ្លងជំងឺកូវីដ-19នេះគឺមានការផ្លាយទៀតមកដល់សប្តាហ៍នេះមានស្ត្រីជនជាតិខ្មែរយើងម្នាក់ដែលគាត់នៅខេត្តព្រះវិហារណាបាទមានន័យថាគាត់តេស្តចំនួន4ដងទៅហើយនៅតែមិនឃើញករណីកូវីដ-19ទៀតបាទអញ្ចឹងរហូតដល់គាត់តេស្តលើកទី5ទើបឃើញថាគាត់មានវិជ្ជមានកូវីដ-19ហើយសុខភាពគាត់ធម្មតាទេបាទហូបបានដេកបាន ដូចធម្មតាអញ្ចឹងក៏ប៉ុន្តែគាត់មានផ្ទុកនៅវីរុសកូវីដ-19ទៅហើយហើយនៅពេលថ្មីៗនេះទៀតនេះបាទយើងឃើញនៅថៃណាបានផ្សព្វផ្សាយនៅព័ត៌មានតាក់ទងទៅនឹងជំងឺកូវីដបំលែងខ្លួនថ្មីនេះធ្វើឲ្យមានការហើមជើងបាទដែលមើលទៅរៀងចម្លែកមែនទែនបាទរៀងចម្លែកមែនទែនអញ្ចឹងបងប្អូនមិនត្រូវមានការធ្វេសប្រហែសទេបាទជាពិសេសការជួបជុំគ្នានោះ ឬក៏បងប្អូនគិតថានៅតាមបណ្ដាខេត្តរបស់បងប្អូនមិនទាន់មានផ្ទុះកូវីដ-19ទេគឺបងប្អូននាំគ្នាផឹកស៊ីអញ្ចឹងឬក៏បងប្អូននាំគ្នាជួបជុំអញ្ចឹងបាទការដែលយើងមានការធ្វេសប្រហែសនេះហើយដែលបណ្ដាលឲ្យយើងមានការឆ្លងរីករាលដាលមួយថ្ងៃទៅមួយថ្ងៃកាន់តែច្រើនឡើងច្រើនឡើងបាទដូចជាអ្នករោងចក្រមួយចំនួនឃើញអីនៅពេលដែលឆ្លងឃើញអីមកពុបទៅគឺឆ្លងច្រើនមែនទែនត្រឹមតែ២-៣ថ្ងៃទេបាទ ត្រឹមតែ២-៣ថ្ងៃទេឡើងជិត1,000នាក់ទៅហើយជិត2,000នាក់ទៅហើយបាទអញ្ចឹងនេះគឺជាចំណុចមួយដែលបងប្អូនត្រូវតែបង្កើននូវការប្រុងប្រយ័ត្នដូចខ្ញុំបានឃើញនៅវីដេអូមួយបងស្រីម្នាក់ដែលគាត់បានធ្វើការនៅរោងចក្រគាត់នាំគ្នាហូបចុកផឹកស៊ីណាបាទឃើញថាឡើងមនុស្សឡើងច្រើនអត់មានពាក់ម៉ាស់ពាក់អីទេឬអត់មានការការពារហើយគាត់និយាយឌឺថែមទៀតបាទនេះគឺជាចំណុចមួយដែលមិនគួរកើតមានឡើងទេនៅក្នុងគណៈពេលនេះដោយសារតែគណៈពេល
ពេលដែលលំបាកបំផុតសម្រាប់ប្រទេសកម្ពុជាយើងបើសិនជាយើងមិនបានជួយជោគជួយចែវទេសូមកុំយកជើងរាទឹកបាទកុំយកជើងរាទឹកមានន័យថាបើសិនជាយើងមិនមានការឆ្លងជំងឺ Covid-19 ទេសូមកុំឲ្យមានការកើនឡើងនៃការឆ្លងដោយសារតែយើងម្នាក់ចម្លងទៅអ្នកដទៃផ្សេងទៀតហ៎បាទមានន័យថាយើងជាអ្នកនាំអាចយើងឆ្លងពីអ្នកដទៃដោយសារតែការមិនប្រុងប្រយ័ត្នរបស់យើងចម្លងទៅអ្នកផ្សេងផ្សេងទៀតជាពិសេសបើអ្នកនៅក្នុងក្រុមគ្រួសាររបស់យើងមានមនុស្សចាស់និងមនុស្សក្មេងទៀតពិតជាគួរឲ្យអាណិតខ្លាំងណាស់បាទគួរឲ្យអាណិតខ្លាំងណាស់ដូច្នេះសូមបងប្អូនមានការប្រុងប្រយ័ត្នបំផុតបាទមិនថាអ្នករោងចក្រមិនថាអាជីវករអាជីវកម្មដែលគាត់នៅផ្សារបាទគឺនៅមានមនុស្សជុំជុំហ្នឹងដូចជាល្ងាចមិញចឹងខ្ញុំបានទៅណាបាទបានទៅឃើញមានផ្សារដែលគាត់ទៅទិញអីវ៉ាន់ដើម្បីយកមកសែនចូលទេវតាឆ្នាំថ្មីណាបាទឃើញច្រើនមែនតែនបាទក៏ប៉ុន្តែឃើញពួកគាត់សិតតែពាក់ម៉ាស់ទាំងអស់គ្នាទេប៉ុន្តែគាត់ថាគឺមានមនុស្សជុំជុំគ្នាតែម្ដងបាទទៅជុំជុំគ្នាតែម្ដងហើយបើសិនជាមានករណីឆ្លងវិញគឺបិទទៀតហើយផ្សារបាទហើយខ្ញុំមិនសំដៅទៅលើផ្សារណាមួយទេបាទគឺយើងឃើញគ្រប់ផ្សារទាំងអស់បើសិនជាមានបន់ទៀតគឺគាត់ទៅជុំជុំគ្នាឯងបាទទៅទិញអីវ៉ាន់ទិញបញ្ញៃគ្នាទិញចឹងទៅគាត់អត់ខ្លាចយើងកូវីដក៏អីទេបាទខ្ញុំយល់ថាទីបដាឆ្នាំថ្មីពិតជាសំខាន់ណាស់សម្រាប់បងប្អូនអ្នកជឿជំនឿឬក៏តាមប្រពៃណីខ្មែរយើងក៏ប៉ុន្តែយើងគួរតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតបាទខ្ពស់បំផុតដោយសារតែស្ថានភាពនៃការឆ្លងជំងឺ Covid-19 នៅពេលបច្ចុប្បន្ននេះគឺមានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយសូម្បីតែកន្លែងសម្រាប់ព្យាបាលអ្នកជំងឺ Covid-19 ក៏កាន់តែថយទៅដែរកាន់តែអស់ទៅអស់ទៅដែរកាន់តែមានតិចថែមទៀតផងដូច្នេះសូមបងប្អូនមកកាន់នៃការប្រុងប្រយ័ត្នទាំងអស់គ្នាហើយខ្ញុំជឿជាក់ថាបងប្អូនខ្មែរយើងនិយាយស្ដាប់គ្នាមានបងប្អូនភាគតិចណាស់ដែលគាត់នៅនិយាយមិនចេះស្ដាប់គ្នាបាទហើយអ្នកដែលមិនចេះស្ដាប់គ្នានឹងសូមបន្តការស្ដាប់ហើយបន្តការអនុវត្តនិងចូលរួមអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលទាំងអស់គ្នាដើម្បីបញ្ជានៃការឆ្លងរីករាលដាលនៃជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជារបស់យើងកាន់តែច្រើនឡើងច្រើនឡើងបាទអញ្ចឹងយើងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា